ញអូននឹងចោតទឹកស្មារតីរៀមផ្លឹកប្រចាច់សម្រស់អូនអើយអូនអូនគេទាំងអងបងចង់ស្គាល់ឈ្មោះតើពីរួមយ៉ាងណារៀងរាវស្ទាវតយដូចកណរៃខ្ញុំឆាតពិសីកូនកបនេត្រាដំណើរលលវន់ទុនមានលង្ខណាហងស្លុតចិន្តាឃើញកាលអាយអោកំពុងចាំកំពុងចិត្តអើហងសូមគៀងកាយកាលកុំប្រកែកអូនប្រកាន់ត្រង់បងនឹងបាញ់កើកុំប្រកែកទទួលបងទៅបងសុំញ៉ាប្រានស្ងួនពីស្័យបងសុំត្រង់បីស្រស់ស្រីពីលពើប្រលប់អូនគេងស្ដាប់លេងកាយភ្លើបងបំពេពើនោះសូនសកខាពងចាំកំពុងចិត្តអើយបងសូមគៀងកាយកើកុំប្រកែកបើអូនប្រកាន់ត្រង់បងនឹងបាញ់កើកុំប្រកែកទទួលអងទៅបងសូមញ៉ាប្រាំស្ងួនពីស្័យបងសុំថ្នាំបីស្រស់ស្រីពីលពើប្រលប់អូនគេងស្ដាប់លេងកាយផ្លើបងបំពេពើលុសូនសងខា